ណាកាកាយនៅប្រទេសនៅបដាស្អាតមានផ្លែច្រើនអូយនេះមួយទៀតនេះអូយ2-3អូផ្លែដល់ហើយទុំនេះទុំសោះល្អហ្នឹងល្អនេះហើយចាំមើលណាបងចាំមើលពេលនេះហ្នឹងក្របរបស់វានៅពីខាងហ្នឹងគឺល្អដូចគ្នាពោះមើលជាតិឆ្នាំ